Lanchan lebay moy trim nyot chat GPT lebay trim chumnu Google nepe anakot. វិគ្គជីវៈបដិវត្តន៍ថ្មីសម្រាប់បច្ចេកវិទ្យានៅពេលនេះដែលក្រុមហ៊ុនផលិតរថយន្តងាកខ្លួនមកចាប់ដៃក្រុមហ៊ុនផលិតបច្ចេកវិទ្យដើម្បីចាប់យកចំណែកទីផ្សារថ្មីលើមុខរបរទាំងពីរដោយការពីម្សិលមិញនេះសារព័ត៌មានបរទេស CNBC បានចុះផ្សាយពីក្រុមហ៊ុនបច្ចេកវិទ្យាចិន Baidu បានចាប់ផ្ដើមស្តាតអាប់ជីឌូដែលផលិតរថយន្តអគ្គិសនីហើយត្រៀមបំពាក់បច្ចេកវិទ្យាថ្មីរបស់ក្រុមហ៊ុនលោកអ៊ីឡុនម៉ាស់ចូលហើយ
Low Navigation Pilot ដែលធ្លាប់បំពាក់លើរថយន្តយូរឆ្នាំមកហើយ ChatGPT មួយរយៈក្រោយនេះកំពុងផ្ទុះពេញបណ្ដាញសង្គមមែនទែនដោយអ្នកប្រើប្រាស់ជាច្រើននាំគ្នាគិតថាវានឹងចូលមកជំនួសឲ្យ Search Engine របស់ក្រុមហ៊ុន Google ដែល ChatGPT ត្រូវបាន develop ដោយក្រុមហ៊ុនបុត្រសម្ពន្ធរបស់លោក Elon Musk ដែលមានឈ្មោះថា OpenAI ហើយគេប្រើប្រាស់បច្ចេកវិទ្យានេះលើបច្ចេកវិទ្យាថ្មី ChatGPT ChatGPT វាមានលក្ខណៈឆ្លាតជាង Google ដែលយើងកំពុងតែប្រើប្រាស់សពថ្ងៃត្រង់ថាវាអាចសន្ទនានិងរកដំណោះស្រាយឲ្យយើងបានភ្លាមៗដោយប្រើប្រាស់ប្រព័ន្ធ Neural Network ដែល ChatGPT បានដើរតួជាអ្នកឆ្លើយតបគ្រប់សំណួរដែលយើងបានសួរនិងរកដំណោះស្រាយឲ្យយើងភ្លាមៗដោយ AI ថែមទៀតដែលខុសពី Google ដែលយើងត្រូវការ search និងស្វែងរកដោយប្រភពដោយខ្លួនឯងព្រោះតែបច្ចេកវិទ្យាទំនើបនិងស្រួលបែបនេះហើយទៅក្រុមហ៊ុនបច្ចេកវិទ្យានិងក្រុមហ៊ុនផលិតរថយន្តចិនចាប់អារម្មណ៍លើបច្ចេកវិទ្យាថ្មីនេះហើយញាត់ចូលឡានថ្មីរបស់ខ្លួនដើម្បីប្រើប្រាស់មុខងារបើកបរដោយស្វ័យប្រវត្តិនិងអាចធ្វើការ voice control នៅក្នុងរថយន្តជាពិសេសវានឹងជួយសម្រួលទៅដល់ប្រព័ន្ធដំណើរការនៃរថយន្តអគ្គិសនីឲ្យបានកាន់តែល្អនិងច្រើនមុខងារថែមទៀតដែរក្រុមហ៊ុន Baidu ធ្លាប់លើកឡើងថា Baidu និង Gately ធ្លាប់បានប្រើប្រាស់ប្រព័ន្ធ AI Baidu Apollo System កន្លងរួចមកហើយតែពេលនេះក្រុមហ៊ុនចង់ផ្លាស់ប្ដូរងាកទៅប្រើប្រាស់បច្ចេកវិទ្យាថ្មីនេះវិញម្ដងព្រោះវាមានប្រយោជន៍ខ្លាំងទៅដល់អ្នកប្រើប្រាស់ដូច្នេះថ្ងៃអនាគតទៅជាយ៉ាងណារវាង ChatGPT និងក្រុមហ៊ុន Google នោះគឺគ្មានអ្នកណាបានដឹងឡើយដោយគ្រាន់តែពេលនេះយើងដឹងថាយើងប្រើប្រាស់ Google Search ដើម្បីប្រើប្រាស់កម្មវិធី ChatGPT ដូចគ្នាអញ្ចឹងទៅថ្ងៃមុខយ៉ាងណានោះមិនទាន់ដឹងឡើយតែអ្វីដែលយើងដឹងថាក្រុមហ៊ុនផលិតរថយន្តចិនកំពុងទន្ទ្រានទីផ្សារពិភពលោកបន្ទាប់ពីក្រុមហ៊ុនកូរ៉េជប៉ុនអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុប